อเนี่ยทลอบดังตีสึกได้สลับในปีนาบ่าวตามขยมดังสึกได้สลับคือในจงเวียนยืนกรุบวินิตีวิญญาณวุ่นวุ่นอารมณ์มันสงบตีบ่มพดกระไดวินิตก็บานบ่ปลยุคนี้ขยมจ้องในครูทั่วอำเภอดักมันมาเนี่ยไอ้ตะยกกะក្នុងមាត់ខ្មោចស្រីតែមកមកឲ្យយើងឯងសាររបស់ឯងបាល់ហើយមិត្តភ័ក្ដិរបស់យើងឯងជាអ្នកសម្លាប់យើងនឹងបំផ្លាញឯងចោលអាវីដែលមិនគូកើតវាក៏បានកើតឡើងក្នុងថ្ងៃនេះបេសកកម្មពេលនេះមានគ្រោះថ្នាក់ណាស់ចូលអ្នកទាំងអស់គ្នាប្រុងប្រយ័ត្នចូលរួមសម្ដែងដោយកម្ពុជាតារាចម្រៀងកំពុងពេញនិយមរបស់ផលិតកម្ម Sunday រឿងរីក្បាល8មានមិនចង់ជូនទស្សនាតែ4ថ្ងៃប៉ុណ្ណោះចាប់ពីថ្ងៃទី9ទី10ទី11និងទី12ខែមករាឆ្នាំ2014នេះទៅនៅរោងភាពយន្ត Royal ខេត្តកំពតមួយថ្ងៃបញ្ចាំង3លើកថ្ងៃម៉ោង2រសៀលម៉ោង4:30នាទីនិងយប់ម៉ោង7យប់សូមអរគុណI'm gonna make you mine.
ម្នាក់ឯងក្រែងចិត្តសង្សារទៅមិនឲ្យតែមានគេរំលឹកឈ្មោះអូនហេតុអ្វីបងនៅខូចចិត្តហេតុអ្វីបងនៅឈឺចាំពេលគេប្រាប់រឿងមៀមេទូកំពុងរីករាយទឹកមុខក៏ប្រែស្រពន់បែរមិនយល់សោះបងនៅតែបងរំលឹកតាមកតទឹកភ្នែកមិនដឹងខ្លួនតែទ្រាំលាក់ខ្លួនពួនហោទឹកភ្នែកម្នាក់ឯងក្រែងចិត្តសង្សារថ្មីស្រពន់បែរមិនយល់សោះបងចេញនៅតែបងរំលឹកអូនឲ្យតែមានគេរំលឹកឈ្មោះតែទ្រាំលាក់ខ្លួនពួនហោទឹកភ្នែកម្នាក់ឯងក្រែងចិត្តសង្សារថ្មីស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិ